នៅលើโลกនេះគ្មានអ្វីពិបាកជាងការចាប់ផ្ដើមទេហើយក៏គ្មានអ្វីអស្ចារ្យជាងការចាប់ផ្ដើមដែរចាប់ផ្ដើមជារឿងដ៏លំបាកបំផុតសម្រាប់មនុស្សគ្រប់គ្នាហើយបើគ្មានការចាប់ផ្ដើមក៏គ្មានអ្វីគ្រប់យ៉ាងដូចសពថ្ងៃនេះដែរនៅពេលដែលអ្នកចាប់ផ្ដើមលក់ដំបូងសូមកុំខ្លាចគេសើចត្រូវចាំថាអ្នកសើចគឺបានតែសើចទេហើយឲ្យគេសើចអ្នកសិនចុះព្រោះពេលនេះគេអាចសើចអ្នកបានប៉ុន្តែនៅពេលដែលអ្នករីកធំជាងនេះគេសើចអ្នកឡើងបានហើយត្រូវចាំថាអ្នកសើចក្រោយគឺលឺជាងអ្នកសើចមុនចេញលក់ដំបូងកុំខ្វល់រឿងខ្មាស់គេសំខាន់ស្រឡាញ់អីធ្វើនឹងទៅផឹងធ្វើផឹងបដោតផឹងផលិតលុយចេញពីមុខរបរទាំងអស់នោះត្រូវដឹងថាគេអាចមើលងាយអ្នកបានប៉ុន្តែមនុស្សទាំងអស់នោះមិនមកចិញ្ចឹមគ្រួសាររបស់អ្នកទេពេលចេញលក់ដំបូងកុំខ្វល់រឿងគូប្រកួតប្រជែងធ្វើចិត្តឲ្យធ្ងន់ពេលខ្លះទីផ្សារគឺអយុត្តិធម៌ខ្លាំងណាស់សម្រាប់យើងយូកូក៏មានច្រើនអ្នកលក់កាច់កងក៏មានច្រើនតែត្រូវធ្វើខ្លួនឲ្យមានតម្លៃបំផុតសម្រាប់ភ្ញៀវរបស់អ្នកត្រូវចាំថាដើមឈើមួយដើមដែលចាក់ឫសបានជ្រៅមិនងាយរលំងាយទេពេលអ្នកលក់ដំបូងកុំខ្វល់រឿងលុយចាប់ផ្ដើមដំបូងពី10រៀល20រៀលក៏ដោយត្រូវរៀនសូត្រពីមុខរបរនោះសិនចាស់ថាទូកតូចស្រួលបត់កុំឲ្យលុយដឹកមុខឲ្យសោះត្រូវថែចិត្តភ្ញៀវឲ្យខ្លាំងលុយប្រៀបដូចជាកូនក្រមុំចឹងភ្ញៀវប្រៀបដូចជាម្ដាយកូនក្រមុំចឹងបើសិនជាម្ដាយអូខេហើយកូនចាំតែអូខេតាមក្រោយទេដូចនេះការងារធំរបស់អ្នកលក់មិនមែនប្រឹងយកលុយពីភ្ញៀវទេប្រឹងយកចិត្តភ្ញៀវឲ្យខ្លាំងចេញលក់ដំបូងត្រុកតែត្រូវគ្រប់គ្រងអំណត់ដល់ពេលដែលលក់បានលុយច្រើនត្រូវចេះ